ចង់និយាយអើកុំបងប្អូនខំតបើកម៉ាស៊ីនផងជួយផងខោអាវប្រពន្ធតែឥឡូវបើកអត់ចេញទេបើកមិនក៏អត់ចេញបើមិនក៏អត់ចេញទេជួយមើលបងប្អូនអើយនេះសម្ងចូលនៅកកពេញរន្ធកន្លែងកងតាក់នេះបងប្អូនឃើញអត់នេះបើកមិនក៏អត់ចេញដែរមិនដឹងជាមូលហេតុអីទេឲ្យតែកងតាក់ឬក៏ព្រីភ្លើងសម្ងចូលចិត្តណាវានំគ្នាទៅរស់នៅក្នុងនោះរួចហើយក៏ឆក់ងាប់ទាំងអស់ហ្នឹងឯងដល់ពេលយូរទៅវាកល់កងតាក់យើងកល់កងតាក់យើងដល់ពេលយើងបើកធ្វើការកងតាក់អីក៏ដោយឲ្យតែតាក់ទងនឹងកងតាក់ភ្លើងឬក៏ disjoncteur ឬក៏អីដឹងតែសម្ងចូលមកនៅហ្នឹងឯងមើលមើលនេះកកនៅច្រេះជាប់ពេញកន្លែងកងតាក់យើងច្បាច់ដើម្បីឲ្យម៉ាស៊ីនដំណើរការតាក់ទងនឹងគ្រឿងភ្លើងគឺកងតាក់ភ្លើងគឺសម្ងវាចូលចិត្តចឹងឯងខ្ញុំសង្កេតឃើញជាច្រើនហ្នឹងឯងឲ្យតែយើងបើកកងតាក់ទៅអត់ដិតបើកកងតាក់ទៅអត់ដិតដល់ពេលយើងកោះមើលឃើញស្មោចនៅក្នុងនេះអញ្ចឹងទេមានតែធ្វើការជួសជុលយើងគ្រាន់តែដកអាកន្លែងកងតាក់នេះចេញមកយើងផ្លុំស្មោចផ្លុំអីឬក៏យើងកោសស្ពន់ឲ្យវាបាត់ច្រេះនេះនេះកោសស្ពន់ឲ្យវាបាត់ច្រេះមកនេះឃើញអត់បងប្អូនអើយស្មោចច្រើនមែនទេនេះអូនេះនេះនេះអាកន្លែងស្ពន់នេះអាកន្លែងស្ពន់នេះបងប្អូននេះឃើញច្រេះអត់ដល់ពេលអាស្មោចវាចូលងំមកវាកល់លើស្ពន់ហ្នឹងឯងកល់លើស្ពន់ពេលយើងបើកកងតាក់មកវាអត់ដើរទេវាអត់ដំណើរការម៉ាស៊ីនទេមិនថាម៉ាស៊ីនអីទេទៀតទៅនឹងគ្រឿងអគ្គិសនីគឺស្មោចចូលចិត្តណាស់ដូចខ្ញុំនិយាយឡើងសាច់ចុះសាឡើងបងប្អូនគឺតែងតែស្មោចចូលមកហ្នឹងចឹងឯងចឹងទេគឺធ្វើការសម្អាតពួកបងប្អូនគ្រាន់តែកោះអាកោះអានេះយ៉ាងពួកបងប្អូនគ្រាន់តែកោះអានេះចេញមកវិធីជួសជុលខ្លួនឯងងាយៗបងប្អូនគ្រាន់តែកោះអាកន្លែងកងតាក់វាចេញមកយើងឃើញស្មោចយើងឆ្កឹះស្មោចនឹងយើងកោះអានោះឲ្យចេញជាតិស្ពន់ឲ្យអស់មកយើងដាក់ទៅវិញនឹងវាដំណើរការតែកាពីប្រយ័ត្ននេះលោតម៉ាស៊ីននេះបាត់បងប្អូននេះតែបាត់ម៉ាស៊ីននេះគឺកងតានេះដាក់ដូរថ្មីហើយមិនបាច់ជួសជុលទេដឹងទៅរយណាទេមិញខ្ញុំកោះមកវាលោតបាត់រោមខ្ញុំឃើញបងប្អូនអញ្ចឹងទេវិធីដោះស្រាយគឺងាយៗមានតែប៉ុណ្ណឹងសម្រាប់កងតាក់ម៉ាស៊ីនដេកងតាក់ប៉ុស្សាប៉ុស្សាវាច្រើនតែលួយជើងឯងចំណែកកងតាក់ដែលជាប់នៅក្នុងផ្ទះបានស្មោចចូលនៅពេលដកពុកម៉ែបងប្អូននេះចំណាំគេដាក់ចេះអានេះ ដាក់ដូចតែគ្នា ដាក់កាប់អានេះផ្ងានេះអាខាងស្ពន់នេះកុំភ្លេចរុះវាក្រហមចេញមកកាលណាស្មោចចូលវាឡើងច្រេះនេះដាក់អញ្ចឹងតែរសនេះពុកម៉ែបងប្អូនចំណែករសនេះចេះយើងដាក់ខាងម្សចូលក្នុងហ៎នេះគឺដាក់បែបនេះឃើញអត់នេះនេះរសគឺឲ្យយើងធ្វើអញ្ចឹងឃើញអត់គឺដាក់អញ្ចឹងចាំមកបងប្អូនដាក់មកខាងលេខ0ឡើងលើមកនេះ ដាក់ចេញចេញ នេះបងប្អូនធ្វើដោយខ្លួនឯងគឺកើត100%អូនអត់ដូច